សួស្តីបងប្អូនបាទអាប់ដេតពទ្រាក្រហមចិនបាទផ្លែច្រើនឆ្នាំហ្នឹងក៏ប៉ុន្តែចាបស៊ីបដាហើយបាទដោយសារបានបាំងស្បៃបងប្អូនបាទផ្អែមហ្នឹងបងប្អូនបើផ្អែមចាបអត់ស៊ីទេបងប្អូនបាទចាបស៊ីបដាចាបស៊ីហើយយ៉ាបងទាំងពីរកាន់ច្រើនបាទហើយកាន់ផ្លែវាអត់រើសរដូវកាលទេបាទផ្លែរដូវកាលណាក៏ផ្លែដែរបាទឲ្យតែផ្លែហើយបេះផ្លែអស់ជ្រុះស្លឹកបនជីលាស់ត្រួយថ្មីផ្លែទៀតហ្នឹងបាទអានេះគេហៅ red ជូជូបបាទឬថៃលីហុងតាមតែអ្នកហៅអញ្ចឹងពណ៌វាពណ៌ក្រហមហើយទុំចេះគឺថាផ្អែមខ្លាំងទៅបងបាទអានេះទុំយើងអាចសម្ងួតវាយកទៅស្ងោរស៊ុបបានបាទកាន់ច្រើនក្រោយពីយើងប្រមូលផលអស់វានឹងចាប់ផ្ដើមជំរុះស្លឹកដូចអានេះចឹងពេលដែលវាជំរុះស្លឹកអស់វានឹងលាស់ត្រួយថ្មីលាស់ត្រួយថ្មីមកអញ្ចឹងបាទលាស់ត្រួយថ្មីហើយវានឹងមានផ្កាបាទដល់វាមានផ្កាហើយវានឹងក្តាប់ហើយបើសិនជាយើងថែវាល្អបាទហើយអត់ចំក្តៅខ្លាំងឬមួយអត់ចំទឹកភ្លៀងលាងជម្រះលំអងពីសវាអស់វានឹងកាន់បាទកាន់តែមួយនោះចឹងអញ្ចឹងអាហ្នឹងយើងដាំពទ្រាចិនវាខុសពីពទ្រាពូជផ្សេងគឺវាត្រូវការជំរុះស្លឹកហើយបានវាផ្លែអញ្ចឹងពេលវាជំរុះស្លឹកបងប្អូនមិនខ្លាចវាងាប់ទេសោចទឹកធម្មតាឲ្យជីបំពន់វាទៅបាញ់ជីបងងូនអីទៅពេលវាលាស់ធ្វើវិញផ្លែបាទអូខេអរគុណ